Rules of adding ing. Point number 2. Okay, នៅក្នុង video នេះបងប្អូនទាំងអស់គ្នានឹងបន្តរៀនតទៅជាមួយនឹងរបៀបនៃការបន្ថែម ing ទៅលើកិរិយាសព្ទហើយយើងរៀនដល់ rule ទី2ចា៎អញ្ចឹងមុននឹងយើងបន្ត rule ទី2គឺខ្ញុំសូមរំលឹកតទៅជាមួយ rule ទី1បន្តិចណាចា៎អញ្ចឹង rule ទី1មានន័យថាយើងធ្វើការបន្ថែម ing នៅពេលណាដែលពាក្យនឹងបញ្ចប់ដោយអក្សរ e ប៉ុន្តែ e នេះយើងត្រូវលុប e ចេញត្រូវទេបើសិនជាកិរិយាសព្ទនឹងបញ្ចប់ដោយអក្សរ e ចំនួនតែ1យើងត្រូវលុប e ហើយទើបយើងធ្វើការបន្ថែម ing អាហ្នឹងគឺ rule ទី1 So let's move on to rule number 2 verbs ending in two e just add ing អញ្ចឹង rule ទី2របស់យើងគេនិយាយថាប្រសិនបើកិរិយាសព្ទនឹងបញ្ចប់ដោយអក្សរ e ចំនួន2ចា៎អញ្ចឹងបើបញ្ចប់ដោយអក្សរ e ចំនួន2បែបនេះគឺយើងគ្រាន់តែធ្វើការបន្ថែម ing យកតែម្ដងអត់ធ្វើការលុបអក្សរ e ទេតោះណាចាអញ្ចឹងបើ e ចំនួន1យើងលុបអក្សរ e ទើបថែម ing ប៉ុន្តែបើសិនជា e ចំនួន2បែបនេះពាក្យនឹងបញ្ចប់ដោយអក្សរ e ចំនួន2មានន័យថាកិរិយាសព្ទបញ្ចប់ដោយអក្សរ e ចំនួន2យើងគ្រាន់តែធ្វើការបន្ថែម ing So example C អញ្ចឹង C កន្លែងនេះគឺវាបញ្ចប់ដោយអក្សរ e ចំនួន2ត្រូវទេចាអញ្ចឹងពេលដែលយើងបន្ថែម ing គឺយើងបន្ថែម direct តែម្ដងអត់មានការលុប e ទេចាអញ្ចឹងខ្ល้ายទៅជា seeing agree អញ្ចឹង agree នេះគឺយល់ព្រមអីមួយអញ្ចឹងណាចាអញ្ចឹង agree គឺបញ្ចប់ដោយអក្សរ e ចំនួន2ដែរអញ្ចឹងយើងគ្រាន់តែធ្វើការបន្ថែម ing ដូចគ្នាអត់មានការលុប e ទេ All right